បាទសូមគោរពដល់ថ្នាក់ដឹកនាំក៏ដូចជាបុគ្គលិកជាដែលកំពុងអនុវត្តនៃការជាជ័រកៅស៊ូថ្ងៃនេះខ្ញុំបាទទាំងពីរនាក់ជាផ្នែកបច្ចេកទេសសូមធ្វើបទបង្ហាញអំពីការចំណាយសម្បកនៅលើដើមកៅស៊ូអញ្ចឹងតើបងប្អូនដែលកំពុងអនុវត្តជារាល់ថ្ងៃនេះតើបងប្អូនមានចាប់អារម្មណ៍លើផ្ទាំងមុខជាយើងដែរឬទេតើផ្ទាំងមុខជាយើងមានប៉ុន្មានពុម្ពមានប៉ុន្មានសង់ទីម៉ែត្រដូច្នេះយើងខ្ញុំទាំងពីរនាក់បានមកដោះស្រាយចម្ងល់ឲ្យបងប្អូនបានដឹងទាំងអស់គ្នានៅលើផ្ទាំងមុខជាក្នុងមួយឆ្នាំមានមួយពុម្ពត្រាសាធំក្នុងមួយពុម្ពត្រាសាធំមានទំហំ 17.5 សង់ទីម៉ែត្រហើយមាន5ពុម្ពត្រាសាតូចក្នុងមួយពុម្ពត្រាសាតូចយើងមានទំហំ 3.5 សង់ទីម៉ែត្រក្នុងមួយពុម្ពត្រាសាតូចតម្រូវឲ្យជាចំនួន2ខែកន្លះដោយបានគូសក្រិតនៅលើដើមសម្រាប់ឲ្យបងប្អូនងាយស្រួលយល់ក្នុងមួយក្រិតស្មើនឹង 1.4 សង់ទីម៉ែត្រដើម្បីជាមួយពុម្ពត្រាសាតូចឲ្យបាន2ខែកន្លះយើងត្រូវជាតាមស្តង់ដារបច្ចេកទេស 1.1 ដល់ 1.5 មីលីម៉ែត្រខ្ញុំបាទទាំងពីរនាក់បានធ្វើបទបង្ហាញអំពីការជាចំណាយសម្បកឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសសូមចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា